ប្រទេសថៃប្រកាសផ្តល់ប្រាក់ចំនួន 1000 បាតដល់ជនពិការចំនួន 2 លានអ្នកក្នុងអំឡុងពេលមានវិបត្តិ COVID-19 ប្រទេសថៃរដ្ឋាភិបាលប្រទេសថៃបានប្រកាសផ្តល់ប្រាក់ចំនួន 1000 បាតដល់ជនពិការចំនួន 2 លានអ្នកទូទាំងប្រទេសដើម្បីជួយដោះស្រាយនៅជីវភាពខ្លះៗក្នុងអំឡុង មាន វិបត្តិ COVID-19 នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន ក្នុង ស្រុក 1 របស់ប្រទេសថៃ នៅព្រឹកថ្ងៃទី 4 ខែសុភាឆ្នាំ 2020 ក្រសួងអភិវឌ្ឍសង្គមនិងសន្តិសុខមនុស្ស PDC បានបំភ្លឺបន្ទាប់ពីមានព័ត៌មានខ្លាំងៗត្រូវបានចែករំលែកដោយអះអាងថានាយករដ្ឋមន្ត្រីលើកកម្ពស់និងអភិវឌ្ឍគុណភាពជីវភាពរបស់ជនពិការ ចោះឈ្មោះដើម្បីបង់ប្រាក់ចំនួន 2000 បាតដែលលោកបានទទូចថាព័ត៌មាននោះគឺជាព័ត៌មានមិនពិតនោះទេការពិតគឺកិច្ចប្រជុំរដ្ឋមន្ត្រីនៅថ្ងៃទី 28 ខែមេសាឆ្នាំ 2020 កន្លងទៅបានយល់ព្រមផ្តល់ប្រាក់ចំនួន 1000 បាតដល់ជនពិការដែលមានបណ្ណពិការក្នុងចំនួនប្រជាពលរដ្ឋ 2 លាននាក់ នៅទូទាំងប្រទេសដែលនោះជាការផ្ដល់ជំនួយដោយក្រសួងសុខាភិបាលលុយដែលជនពិការទទួលបានត្រូវផ្ទេរតាមរយៈការផ្ទេរគណនីឬបង់ជាសាច់ប្រាក់ការប្រើប្រាស់វិធីសាស្ត្រដូចគ្នានឹងការបង់ដល់ជនពិការប្រចាំខែនេះគឺដើម្បីបញ្ជាក់ថាទឹកប្រាក់ចំនួន 1000 បាតត្រូវបានចែកជូនដល់ជនពិការទាំងអស់ដែលកាន់បណ្ណពិការដោយ មិនចាំបាច់ចុះឈ្មោះឡើងវិញនោះទេឬដាក់ពាក្យស្នើសុំទៅក្រុមហ៊ុន PCL តាមមជ្ឈបាយណាមួយបច្ចុប្បន្ននេះក្រសួងសុខាភិបាលកំពុងតែបង្កើនការទូទាត់ជាបន្ទាន់ដើម្បីផ្តល់ជំនួយបន្ទាន់ដល់ជនពិការអ្នកអាចសួរព័ត៌មានបាននៅការិយាល័យធ្វើការ 24 ម៉ោងផងដែរនេះគឺជាព័ត៌មានមួយទាក់ទិនជាមួយនឹងព្រះរាជាណាចក្រថៃបានប្រកាសផ្តល់ ប្រាក់ចំនួន 1000 បាតផងដែរទៅដល់ជនពិការជាង 2 លាននាក់នៅក្នុងប្រទេសថៃក្នុងអំឡុងមានវិបត្តិ COVID-19 ទាក់ទិនជាមួយនឹងព័ត៌មានខាងលើនេះជាដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអគុណទស្សនិកជនប្រិយមិត្តអស់គ្នាដែលតាមដានព័ត៌មាននេះតាំងពីដើមរហូតមកនៅពេលនេះខ្ញុំបាទសូមអគុណនិងសូមជម្រាបលា